កំណើននៃការនាំចេញរបស់កម្ពុជាបង្ហាញពីការងើបឡើងវិញនៃសេដ្ឋកិច្ច ការនាំចេញសរុបរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិបានកើនឡើងនៅក្នុងត្រីមាសទី1នៃឆ្នាំនេះដែលឆ្លុះបញ្ចាំងពីតម្រូវការទីផ្សារអន្តរជាតិនៅពេលប្រទេសធំៗនៅជុំវិញពិភពលោកចាប់ផ្ដើមងើបឡើងវិញនៃសេដ្ឋកិច្ចការនាំចេញផលិតផលសរុបរបស់កម្ពុជាមានតម្លៃ3,500,000,000ដុល្លារក្នុងត្រីមាសទី1ឆ្នាំនេះ កន្លងតាមពាក្យរយបើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើយោងតាមរបាយការណ៍ចុងក្រោយពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបាយការណ៍បានឲ្យដឹងថាកម្ពុជាបាននាំចេញផលិតផលទៅកាន់អាមេរិកគិតជាទឹកប្រាក់1,830,000,000ដុល្លារ,720,000,000ដុល្លារទៅកាន់ទីផ្សារសហគមន៍អឺរ៉ុប,133,000,000ដុល្លារទៅកាន់ប្រទេសអង់គ្លេស 298,000,000ដុល្លារទៅកាន់ប្រទេសចិន 298,000,000ដុល្លារទៅកាន់ទីផ្សារអាស៊ាន 295,000ដុល្លារទៅកាន់ប្រទេសជប៉ុន និងនៅសេសសល់ទៅកាន់ទឹកដៅនាំចេញផ្សេងៗទៀត ទន្ទឹមនឹងនេះការនាំចូលរបស់កម្ពុជាក្នុងអំឡុងពេលនេះកើនឡើងដែលឆ្លុះបញ្ចាំងពីតម្រូវការវត្ថុធាតុដើម សម្រាប់ផលិតផលសម្រាប់ការនាំចេញ ចាប់ពីខែមករាដល់ខែមីនាការនាំចូលទំនិញពីបរទេសបានកើនឡើង 30% ការនាំចេញរបស់កម្ពុជាភាគច្រើនគឺសម្លៀកបំពាក់ទំនិញកសិកម្មនិងផលិតផលឧស្សាហកម្ម ខណៈការនាំចូលភាគច្រើនគឺយានយន្តគ្រឿងម៉ាស៊ីនប្រេងសម្ភារៈសំណង់វត្ថុធាតុដើមសម្រាប់ផលិតសម្លៀកបំពាក់និងអាហារ ធនាគារអភិវឌ្ឍអាស៊ីADBបានឲ្យដឹងថាឆ្នាំ2022ការងើបឡើងវិញនៃសេដ្ឋកិច្ចប្រទេសដៃគូពាណិជ្ជកម្មសំខាន់ៗជួយជំរុញតម្រូវការសម្រាប់ការនាំចេញរបស់ប្រទេសកម្ពុជាដែលរួមចំណែកដល់កំណើនសេដ្ឋកិច្ចប្រទេសកម្ពុជានៅក្នុងឆ្នាំនេះយោងតាមរបាយការណ៍ទស្សនវិស័យអភិវឌ្ឍអាស៊ី ADO ឆ្នាំ2021ផលិតកម្មឧស្សាហកម្មត្រូវបានគេរំពឹងថានឹងកើនឡើង7.1%នៅក្នុងឆ្នាំ 2021 និង 7% នៅក្នុងឆ្នាំ 2022 ដោយសារការងើបឡើងវិញនៃវិស័យកាត់ដេរស្បែកជើងនិងទំនិញសម្រាប់ការធ្វើដំណើរក៏ដូចជាកំណើននៃឧស្សាហកម្មធុនស្រាលផ្សេងៗទៀតដូចជាផលិតផលអេឡិចត្រូនិកនិងកង់ជាដើម នាយកការប្រចាំប្រទេសកម្ពុជារបស់ADB លោកស្រីសុនីយ៉ាដូរ៉ានីជុំមលបានថ្លែងថារដ្ឋាភិបាលបានឆ្លើយតបយ៉ាងឆាប់រហ័សចំពោះករណីថ្មីៗដែលបានកើតឡើងហើយយើងរំពឹងថាសេដ្ឋកិច្ចនឹងវិលត្រឡប់មករកកំណើនវិញក្នុងឆ្នាំ 2021លោកស្រីបានថ្លែងទៀតថាកំណើននេះនឹងជួយបង្កើនប្រាក់ចំណូលគ្រួសារប៉ុន្តែមិនមែនគ្រប់វិស័យនឹងដំបន់ទាំងអស់ នឹងទទួលបានប្រយោជន៍នេះស្មើគ្នានោះទេដូច្នេះវាចាំបាច់ណាស់ក្នុងការតាមដានមើលជីវភាពគ្រួសារទាំងឡាយក៏ដូចជាតម្រូវការគ្រប់គ្រងបន្ថែមឲ្យបានដិតដល់